Pakistani farmer Mumtaz Ali and the number of people who were arrested for drug offenses in Pakistan, the police arrested 1,700 people. The National Drug Enforcement Agency (NDEA) of Pakistan has stated that the number of people who were arrested for drug trafficking and the number of people who were arrested for the crime of methadone are 1,731 people, including 12,567 people in Pakistan. យោងតាមរបាយការណ៍ដបានជិញផ្សាយដោយ NDMA កាលពីយប់ថ្ងៃសៅរ៍ចុងសប្តាហ៍មុននេះក៏មានចំនួន645អ្នកនិងស្ត្រីចំនួន350អ្នកស្ថិតក្នុងចំណោមអ្នកដបានបាត់បង់ជីវិតដោយសារភ្លៀងធ្លាក់ខ្លាំងដាច់ដូវလိုက်ពីគ្នាឬឧបតវហេតុដែលតម្រូវនឹងគ្រោះទឹកជំនន់ក្នុងប្រទេសអាស៊ីខាងត្បូងមួយនេះ។ ខេតសិនធោភិះខាងដបងគឺជាដំបងដារងគ្រោះខ្លាំងបំផុតដែលមានមនុស្សចំនួន792នាក់បានស្លាប់បន្ទាប់មកគឺខេតបាឡូជ ிஸ்த ាននៃភៀននេរដីដែលមានចំនួនអ្នកស្លាប់ចំនួន336នាក់ខណៈដែលខេតខៃបាប៉តុងវាភៀន២យប់មានចំនួនអ្នកស្លាប់ចំនួន308នាក់និងខេតផុនចាបភិះខាងកើតដែលមានចំនួនអ្នកស្លាប់ចំនួន223នាក់រៀងៗខ្លួនប្រភពបានឲ្យដឹងទៅថាមនុស្សចំនួន73លាននាក់និងស្រុកចំនួន85នៅទូទាំងប្រទេសប៉ាគីស្ថានបានរងផលប៉ះពាល់ដោយសារតែ ចំនួនគណៈដេបរតប័តការជួយសង្គ្រោះដ៏អញ្ញាធរគ្រប់ក្រងក្រុមហន្តរាជាតី ANDMA របស់ប៉ាគីស្ថាននៅអង្គការរដ្ឋាភិបាលផ្សេងទៀតកំពុងដំណើរការក្នុងតំបន់ដរងក្រោះធ្ងន់ធ្ងរដោយសារទឹកចំនួន